មន្ត្រីអភិវឌ្ឍចំណបត្តិខេត្តបៃលិនប្ររពតិវិលើកកម្ពស់អនាម័យចំណបត្តិ13វិជាការលើកទី12ក្រុមប្រធានបតគុណតម្លៃនៃការអនុវត្តអនាម័យនិងការសម្អាតព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021មន្ត្រីអភិវឌ្ឍចំណបត្តិខេត្តបៃលិនបានប្ររពតិវិលើកកម្ពស់អនាម័យចំណបត្តិ13វិជាការលើកទី12 សម្រាប់ឆ្នាំ2021ក្រមប្រធានបទគំដំណ័យនៃការអនុវត្តអនាម័យនិងការសម្អាតទិវានេះបានធ្វើឡើងនៅក្នុងបរិវេណសាលាបាក់ធម្មសិក្សាសខេងអូតាវ៉ាក្រមអធិបតីភាពលោកខែមរិទ្ធីអភិបាលរង្ខាត់បៃលិននិងជាដំណាងដោយគង់គពោះលោកចន្ទាបានសេរីមុំអភិបាលខេត្តបៃលិនព្រមទាំងមានការអញ្ជើញចូលរួមពីសំណាក់លោកប្រធានអនុប្រធាន ಮಂತ್ರಿ ស្ថាប័នជំនាញជំវិញខេត្តអញ្ញាធមូលដ្ឋាន អង្គការសង្គមស៊ីវិលប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូនិងសាសានុសិស្សជាច្រើនអ្នកផងដែរបន្ទាប់ពីអានសាលិខិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារួចមកលោកខែមរិទ្ធីអភិបាលរងខេត្តបៃលិនបានមានប្រសាសន៍សម្តែងសម្ដីជាមួយសាសានុសិស្សនិងបងប្អូនប្រជាពលរដ្ឋដោយបានលើកឡើងថាការរៀបចំប្រារព្ធពិធីអនាម័យជនបដ្ឋនេះពេលនេះ ក្នុងកបំណងបន្តជំរុញនិងផ្សព្វផ្សាយបំផុសការយល់ដឹងបន្ថែមទៀតពីសារៈសំខាន់នៃការធ្វើអនាម័យក្នុងការរស់នៅជាប្រចាំរបស់ប្រជាពលរដ្ឋដែលជាមូលដ្ឋានសំខាន់មួយក្នុងការលើកកម្ពស់សកលភាពនិងសេដ្ឋកិច្ចគ្រួសារលោកខែមរិទ្ធីអភិបាលរង្ខេតបានមានប្រសាសន៍បន្តថាការរស់នៅដោយមានអនាម័យគឺជាកាតព្វកិច្ចចាំបាច់របស់មនុស្សគ្រប់រូបដើម្បីសុខភាពល្អ ជាវិងពីជំងឺដង្កាត់ផ្សេងៗកបួនអនាម័យទាំងនោះរួមមានការហប់ស្អាតបិសាទឹកស្អិនការលាងដៃនិងសាប៊ូការបន្តបងក្នុងបង្គន់អនាម័យការសម្អាតបរិស្ថានជុំវិញផ្ទះការសម្រានក្នុងមុងជាដើមលោកខែមរិទ្ធីអភិបាលរងខេត្តក៏បានណែនាំដល់មន្ត្រីអង្គភាពពាក់ព័ន្ធនានាជាពិសេសមន្ត្រីអភិវឌ្ឍជនបទត្រូវបន្តយកចិត្តទុកដាក់ផ្សព្វផ្សាយបំផុសការយល់ដឹង អភិអនាម័យចិន្នបាត់ជាពិសេសនៅតំបន់ទីចិន្នបាត់ដាច់ស្រយាលនៅក្នុងអាការៈនោះផងដែរលោកខែមរិទ្ធីអភិបាលរងខេត្តក៏បានមានប្រសាសន៍ផ្ដាំផ្ញើដល់បងប្អូនប្រជាពលរដ្ឋសសាននោះទៅថែរកសុខភាពឲ្យបានល្អប្រុសរដូវរងាចាប់ផ្ដើមមកដល់ជាបណ្ដាបណ្ដាហើយជាពិសេសត្រូវអនុវត្តនៅវិធានការ3កំ3ការពារទាំងអស់គ្នាដើម្បីជៀសផុតពីជំងឺ Covid-19 ហើយអរគុណនៅសុខសន្តិភាពក្រោមគោលនយោបាយឆ្នេះឆ្នេះរបស់សម្ដេចហ៊ុនសែនទៅយើងមានថ្ងៃនេះសូមបញ្ជាក់ថាតាមរបាយការណ៍របស់លោកហតរិទ្ធីប្រធានមន្ត្រីអភិវឌ្ឍចំណ្បាត់ខេត្តបានឲ្យដឹងថាផែនការយុទ្ធសាស្ត្រជាតិស្ដីពីវិស័យសេវាផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យចំណ្បាត់ដំណាក់កាលទី1ឆ្នាំ2014-2018បានកំណត់កູ່ដៅ60%និងផែនការសកម្មភាពជាតិក្នុងខេត្ត ដំណាក់កាលទី2ឆ្នាំ2019ឆ្នាំ2023បានកំណត់កុលដៅ90%ដោយលែកខេបបៃលិនគិតមកដល់ត្រឹមត្រីមាសទី3ឆ្នាំ2021នេះប្រជាពលរដ្ឋចំនួន12063ក្នុងផ្ទះមានបង្កន់អនាម័យកែលម្អប្រោរប្រាសស្មើនឹង75.4%បើធៀបទៅនឹងឆ្នាំ2020គឺកើនឡើងបានចំនួន469ក្នុងផ្ទះ ស្មើនឹង2.4%